ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាបាត់មុខឆឹងការពិតដួងច័ន្ទចរណីសំងំស្ពាយងារជំទាវរស់នៅយ៉ាងមានសុភមង្គលលើកំណត់ទ្រព្យ ចាស់កាលពីប្រមាណជា20ឆ្នាំមុនមហាជនអ្នកគ្រប់គ្រងវិស័យសិល្បៈប្រកាសជាធ្លាប់បានស្គាល់មកហើយនៅដៃគូចម្រៀងលោកប៉ែនតារាវុធីនិងដួងច័ន្ទចរណៃដែលជាពូបង្កើតនិងក្មួយបង្កើតនឹងគ្នាក្នុងនោះដែរគេបានដឹងថាអតីតតារាចម្រៀងលោកប៉ែនតារាវុធីនៅតែបន្តជាពិធីកោវិជុនិងនៅក្នុងស្ថាប័នព័ត៌មានមួយ ដោយឡែកបើក្រឡេកទៅមើលតារាចម្រៀងដួងច័ន្ទចរណៃឯនេះវិញហាក់បាត់ឆ្ងាយពីពិភពសិល្បៈឈឹងតែម្ដងយ៉ាងណាមិញគេក៏បានដឹងថាអតីតតារាចម្រៀងដួងច័ន្ទចរណៃបាត់មុខលើវិថីសិល្បៈប្រមាណជា18ឆ្នាំមុនបន្ទាប់ពីលេចលឺថាតារាស្រីរូបនេះ បានរៀបការជាមួយនឹងស្វាមីដែលមានឋានៈក្នុងសង្គមហើយបច្ចុប្បន្នដួងច័ន្ទចរណៃក៏ទទួលបានងារជាជំទាវព្រោះស្វាមីហើយដែរជារឿយៗគេតែងតែឃើញលោកជំទាវដួងច័ន្ទចរណៃបានធ្វើដំណើរកំសាន្តនិងចូលហាងទំនើបៗទិញសម្ភារៈប្រេនៗដោយចាយជីវិតយ៉ាងរីករាយនៅក្រៅវិថីសិល្បៈ ទោះយ៉ាងក្រោយរៀបការរួចទោះលោកជំទាវដួងច័ន្ទចរណៃមិនដែលបង្ហាញមុខស្វាមីជាសាធារណៈនៅលើបណ្ដាញសង្គមក៏ពិតមែនប៉ុន្តែមហាជនអ្នកគាំទ្រដែលតែងតែតាមដានគណនី Facebook របស់អតីតតារាស្រីរូបនេះបានឃើញហើយថាលោកជំទាវដួងច័ន្ទចរណៃពិតជារស់នៅយ៉ាងមានសុភមង្គល ពលគឺរស់នៅលើកំណត់ទ្រព្យស្រុកស្ដំតែម្ដងចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា